យើងធ្លាក់ចូលនៅក្នុងវិបត្តិសេដ្ឋកិច្ចឬក៏បែបណាបានជាតម្លៃប្រេងនៅក្នុងពេលបច្ចុប្បន្នបន្តធ្លាក់ចុះថ្លៃបងប្អូនយើងដឹងស្រាប់ណាបន្ទាប់ពីមានវិបត្តិធម្មពលកន្លងទៅវិបត្តិប្រេងបានហក់ឡើងហើយនៅក្នុងពេលបច្ចុប្បន្នសង្គ្រាមរវាងសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ុនមិនត្រូវបានបញ្ចប់ទេហើយអ្វីដែលយើងកំពុងតែឃើញគឺការបញ្ចប់នៅបទជំបាញ់ដែលប្រកាសចេញដោយមាត់របស់លោក Donald Trump ការវាយប្រហារគ្នារវាងគ្នាកំពុងតែបន្តទៅទៀតហើយសំណួរសួរថាហេតុអីក៏ប្រេងធ្លាក់យើងដឹងថាច្រកអូម៉ង់ឬក៏ច្រក Hormuz គឺជាច្រកសំខាន់មួយដែលដឹកជញ្ជូនប្រេងប្រមាណជា20ទៅ25% នៃតម្រូវការរបស់ពិភពលោកដែលពិភពលោកជាពិសេសតំបន់អាស៊ានគឺដឹកប្រេងចេញពីប្រទេសអារ៉ាប៊ីសាអូឌីអារ៉ាប់រួមគុយវ៉ែតអារ៉ាក់និងកាតាប្រសិនបើមានការរាំងស្ទះឬក៏ច្រកទាំងអស់នោះត្រូវបានបិទតម្លៃប្រេងប្រកាសជាឡើងអតិផរណាក៏នឹងកើនថ្លៃតម្លៃអាហារឬក៏ការដឹកជញ្ជូនរួមជាមួយនឹងអត្រាការប្រាក់របស់ពិភពលោកក៏នឹងដំឡើងដូចគ្នាដែរដែលយើងបារម្ភអំពីវិបត្តិសេដ្ឋកិច្ចដែលនឹងអាចកើតមានឡើងប៉ុន្តែអ្វីដែលយើងឃើញនឹងកំពុងឃើញនៅក្នុងពេលនេះជំនួសឲ្យការឡើងហើយនឹងជំនួសឲ្យការព្យាករណ៍ដែលមានការទូទាយថាប្រេងឡើងរហូតដល់ទៅ$150នៅក្នុងមួយបារ៉ែលដែលទូទាយដោយសេដ្ឋកិច្ចផ្សេងហាក់បីដូចជាខុសប្លែកទៅហើយប្រេងដំបូងឡើងថ្លៃបន្ទាប់មកស្ថិតនៅក្នុងដំណើរស្ថិរភាពហើយកំពុងតែបន្តចុះតម្លៃនៅក្នុងការភ្ញាក់ផ្អើលរបស់ពិភពលោកថាតើមានរឿងអ្វីដែលកើតឡើងប្រកបចំពោះសេដ្ឋកិច្ចរបស់ពិភពលោកប្រេងត្រូវបានផ្គត់ផ្គង់យ៉ាងពេញលេញឬក៏ប្រេងត្រូវបានគេឈប់ប្រើប្រាស់បើតាមអ្វីដែលយើងដឹងហើយតាមការចុះផ្សាយរបស់សារព័ត៌មានអន្តរជាតិរឿងមួយកំពុងតែកើតគឺការឈប់ប្រើប្រាស់ប្រេងឬក៏ការឈប់នាំចូលប្រេងពីប្រទេសចិនយើងដឹងថាប្រទេសចិនគឺជាអ្នកដែលប្រើប្រាស់ប្រេងច្រើនជាងគេហើយក៏ជាឧស្សាហកម្មធំជាងគេរបស់ពិភពលោកដែរឧស្សាហកម្មយកវិញពិភពលោកផលិតដោយចិន70ទៅ80%ជាអ្នកដែលបង្កើតវត្ថុធាតុដើមកែច្នៃរួមជាមួយជាអ្នកដែលបង្កើតនៅផលិតផលជាឧស្សាហកម្មផលិតរបស់ពិភពលោកតែម្ដងឥឡូវនេះចិនបានកាត់បន្ថយការនាំចូលប្រេងប្រមាណជា5លានបារ៉ែលនៅក្នុងមួយថ្ងៃប្រមាណជា5លានបារ៉ែលនៅក្នុងមួយថ្ងៃទៀបជាកម្រិតដែលចិនធ្លាប់នាំចូលរហូតដល់ទៅ40%ទៅ45%មុនពេលសង្គ្រាមនេះគឺជាតួលេខខ្ពស់តើមានរឿងអីកើតឡើងឲ្យប្រកបចំពោះសេដ្ឋកិច្ចរបស់ប្រទេសចិនលែងផលិតហើយសេដ្ឋកិច្ចចិនជាប់គាំងឬក៏ពិភពលោកស្ថិតនៅក្នុងដំណើរនៃការធ្លាក់ចុះនៅតម្រូវការសកលដោយតែធ្លាប់កើតឡើងនៅក្នុងចំនួនកូវីដដែលខ្សែសង្វាក់ផលិតកម្មទូទៅរបស់ប្រទេសចិនបានបិទគប់មកពីបញ្ហាទាំងអស់ហ្នឹងឬក៏មានអាចកំបាំងក្រោយពីបញ្ហាទាំងអស់ហ្នឹងខណៈដែលយើងបានឃើញថារដ្ឋាភិបាលផ្សេងជុំវិញពិភពលោកបានចូលរួមយ៉ាងស្វិតស្វាញក្នុងការជៀសផុតពីវិបត្តិប្រេងតាមរយៈបញ្ចេញប្រេងស្តុកបំរុងរបស់ខ្លួនដើម្បីបញ្ជៀសបញ្ហាសេដ្ឋកិច្ចឬក៏វិបត្តិសេដ្ឋកិច្ចហើយយើងក៏ខ្វល់ឃើញកន្លងមកមានបណ្ដាប្រទេសមួយចំនួនបានធ្លាក់ចូលទៅក្នុងវិបត្តិធម្មពលណាហើយសូម្បីតែឥណ្ឌូនេស៊ីនៅក្បែរយើងឬក៏ភូមានៅក្បែរយើងក៏មានបញ្ហាធ្ងន់ធ្ងរដែរសូម្បីតែឡាវដល់ថ្នាក់តម្រង់ជួរទៅទិញប្រេងនៅពីប្រទេសវៀតណាមមកវិញបើយើងនិយាយពីអាស៊ីខាងលិចតែអ្នកដែលនាំចេញប្រេងហ្នឹងក៏ជួបវិបត្តិដែរឥឡូវអ្នកដែលហុំពេញប្រេងហ្នឹងហិតតែជួបវិបត្តិដែរដើម្បីផ្ទៀងផ្ទាត់រឿងទាំងអស់ហ្នឹងយើងត្រូវតែផ្ទៀងផ្ទាត់អំពីពេលវេលានិងការនឹងតម្រូវការទៅន័យតម្រូវការនិងការចម្រាញ់ចេញរបស់ប្រេងរបស់ប្រទេសចិនតើចិនមានបញ្ហាអីប្រកបរឿងទី1ដែលយើងអាចដឹងបានណាតើតើជាមួយនឹងសេដ្ឋកិច្ចរបស់ប្រទេសចិនសេដ្ឋកិច្ចរបស់ប្រទេសចិនទោះបីស្ថិតនៅក្នុងកំណើនយឺតក្តីប៉ុន្តែសេដ្ឋកិច្ចរបស់ប្រទេសចិនស្ថិតនៅក្នុងដំណើរល្អនោះទេ
មែនតែនៅក្នុងពេលបច្ចុប្បន្នពិភពលោកកំពុងតែឆ្ងល់ពីតម្លៃប្រេងដែលធ្លាក់ចុះហើយនឹងតម្រូវការធ្លាក់ចុះតាមរយៈប្រទេសចិនដែលកាត់បន្ថយការនាំចូលប្រេងរហូតដល់ទៅ5លានបារ៉ែលមានអ្នកខ្លះលើកឡើងថាបច្ចុប្បន្ននេះចិនស្ថិតនៅក្នុងយុទ្ធសាស្ត្រនៅដំណើរការវែងដែលចិននឹងលែងពឹងពាក់ទៅលើឧស្សាហកម្មដែលប្រើប្រាស់វិស័យថាមពលប្រេងមកប្រើប្រាស់ឧស្សាហកម្មថាមពលពណ៌បៃតងដែលពឹងផ្អែកទៅលើប្រទេសសូឡាអាគុយកម្លាំងខ្យល់ថាមពលនុយក្លេអ៊ែរឬក៏ថាមពលវិរិយអគ្គិសនីដែលចិនបានចំណាយលុយរាប់ពាន់លានក្នុងការកសាងដើម្បីទប់ស្កាត់នៅវិបត្តិដែលអាចកើតឡើងនៅខាងនៅពេលខាងមុខដែលយើងឃើញថាសហរដ្ឋអាមេរិកបញ្ជូនទ័ពទៅអាស៊ីខាងលិចឬក៏ប្រចាំពពាគឺជាយុទ្ធសាស្ត្រក្នុងការគ្រប់គ្រងធម្មពលជាសកលរបស់ពិភពលោកតែម្ដងជាងការប្រកាសសង្គ្រាមតទៅជាមួយសង្គ្រាមធម្មពលវាហាក់ដូចជាបែរចំគ្នាតែទោះយ៉ាងណាក្តីក៏មិនទាន់មានរបាយការណ៍ណាមួយបញ្ជាក់ដែរថាប្រភពធម្មពលរបស់ចិនទាំងអស់ដែលបានរៀបរាប់មិញណាមានតាំងពីអាគុយបាតេរីសូឡាឬក៏ធម្មពលវិរិយអគ្គិសនីឬក៏ការប្រើធម្មពលពណ៌បៃតងផ្សេងហ្នឹងអាចយកមកជំនួសឬក៏មកប្រើប្រាស់ឲ្យគ្រប់គ្រាន់ទៅលើការកាត់បន្ថយរហូតដល់ទៅ40% នៃតម្រូវការប្រេងទេដែលជាមធ្យមយើងដឹងថាប្រទេសចិននាំចូលប្រេងរហូតដល់ទៅ10ទៅ11លានបារ៉ែលនៅក្នុងរយៈពេលមួយថ្ងៃកាត់ឥឡូវកាត់5លានបារ៉ែលនៅក្នុងមួយថ្ងៃមានការវិភាគខ្លះអាចនិយាយបានថានៅក្នុងពេលបច្ចុប្បន្ននេះចិនប្រើយុទ្ធសាស្ត្រក្នុងការទប់ទល់នៃការកើនឡើងនៃតម្លៃប្រេងដោយការកាត់បន្ថយការប្រើប្រាស់ប្រេងហើយប្រើប្រាស់ប្រេងស្តុករបស់ខ្លួនដែលខ្លួនធ្លាប់ទិញពីមុនមកយកមកប្រើប្រាស់ដោយសារតែចិនជាប្រទេសដែលនាំចេញខ្លាំងលើផ្នែកឧស្សាហកម្មរបស់ខ្លួនសេដ្ឋកិច្ចចិនពឹងផ្អែកទៅលើឧស្សាហកម្មនាំចេញដែលនាំចេញទៅអាស៊ានអឺរ៉ុបជប៉ុននិងប្រទេសកូរ៉េខាងត្បូងប្រសិនបើប្រទេសចិនរងទុកទោសឬក៏តម្លៃនៃការផលិតរបស់ប្រទេសចិនកើនឡើងតាមរយៈតម្លៃប្រេងដែលវាកើនឡើងជ្រុងហេតុហើយចិននៅតែបន្តទិញប្រេងយ៉ាងគំហុកក្នុងពលឡងពេលដែលតម្លៃប្រេងកើនឡើងវាហាក់ដូចជាជំរុញឲ្យវិស័យនាំចេញរបស់ខ្លួនឬក៏តម្លៃដើមនៃការផលិតរបស់ខ្លួនកើនឡើងថ្លៃធៀបជាមួយនឹងការប្រកួតប្រជែងនឹងជាមួយប្រទេសដទៃទៀតមានការវិភាគមួយចំនួនគេយល់ឃើញថាចិននឹងធ្វើឲ្យតម្លៃប្រេងបន្តធ្លាក់ហើយធ្លាក់កាន់តែខ្លាំងនៅក្នុងគោលនយោបាយពីរទី1ដើម្បីទិញប្រេងចូលមកវិញនៅក្នុងតម្លៃថោកទី2គឺដើម្បីថែរក្សាស្ថិរភាពនៃប្រាក់យន់របស់ខ្លួនធៀបជាមួយនឹងប្រាក់ដុល្លារដែលវាកើនឡើងខ្លាំងតាមរយៈកត្តាភូមិសាស្ត្រនយោបាយបន្ទាប់ពីបណ្ដាប្រទេសផ្សេងៗនាំគ្នាដូរប្រាក់ដុល្លារដែលធ្វើឲ្យពិន្ទុឬក៏កម្លាំងនៃប្រាក់ដុល្លារកើនឡើងខ្ពស់ដើម្បីថែរក្សាសន្តិសុខធម្មពលនៅក្នុងប្រទេសខ្លួននិងសេដ្ឋកិច្ចរបស់ប្រទេសខ្លួនយ៉ាងណាមិញតើតើជាមួយនឹងមូលហេតុនៃការកាត់បន្ថយ5លានបារ៉ែលក្នុងរយៈពេលមួយថ្ងៃរបស់ប្រទេសចិនវានៅតែជាសារពមៀននៅឡើយសញ្ញាសេវិតុផ្សេងៗដែលគេមើលឃើញថាវាហាក់ដូចជាមិនមានភាពច្បាស់លាស់ទៅលើគោលនយោបាយប្រេងតែតម្លៃប្រេងនៅក្នុងថ្ងៃអនាគតវាអាចកើនឡើងនៅក្នុងរូបភាពផ្សេងណាមួយបន្ទាប់ពីគោលនយោបាយនៃការបញ្ចប់ការទាញទម្លាក់តម្លៃប្រេងតាមរយៈប្រទេសចិននឹងបិទបញ្ចប់ដោយគ្នាដែរតើធម្មពលពណ៌បៃតងធម្មពល EV ធម្មពលអគ្គិសនីរបស់ប្រទេសចិនហ្នឹងពិតជាកំពុងតែចាប់ផ្ដើមជំនួសឲ្យការប្រើប្រាស់ប្រេងរបស់ពិភពលោកនិងប្រទេសចិនមែនហើយទេនេះគឺជារឿងមួយដែលហៅថារឿងល្អដែរប៉ុន្តែស្ថិតនៅក្នុងភាពសង្ស័យទាំងអស់គ្នាយើងបានចម្លើយតែទៅជាមួយនឹងតម្លៃប្រេងឬសូបាញ់ខ្លួនកណ្ដឹងប៉ុន្តែតម្លៃប្រេងមិនបានហក់ឡើងដោយសារតែចិនកាត់បន្ថយការនាំចូលចិនជាអ្នកនាំចូលប្រេងធំជាងគេកាលពីមុន11លានបារ៉ែលឥឡូវកាត់បន្ថយ5លានបារ៉ែលនៅក្នុងមួយថ្ងៃអញ្ចឹងនៅសល់6លានបារ៉ែលស្មើនឹង40ទៅ45%យ៉ាងណាមិញក៏ភ្លេចស្វែងរកព័ត៌មានបន្ថែមដើម្បីផ្គូផ្គងនៅអ្វីដែលបងប្អូនកំពុងតែទទួលបានអំពីខ្ញុំសូមអរគុណហើយរឿងរ៉ាវនេះកំពុងតែធ្វើឲ្យតម្លៃមាស
មានសទ្ធិនិយមក្នុងការឡើងវិញផងដែរសូមអរគុណសូមជម្រាបលា